្ថាប័ន Miss Earth Cambodia ចេញមកប្រតិកម្មចំពោះកញ្ញាហងសូរិយ័នក្រោយពីធ្វើបទសម្ភាសន៍នៅក្នុងកម្មវិធី Sri Fan ហើយថែមទាំងថានាងជាមនុស្សប្រកែកសម្ដែងគិតស្មានថាចាប់សម្រាប់ការប្រកាសដកខ្លួនរបស់កញ្ញាហងសូរិយ័នពីកម្មវិធី Miss Earth 2022ដែលធ្វើឡើងកាលពីពេលថ្មីៗនេះក្រោយពីប្រកាសលាលែងពីតំណែងក្រុមហេតផលថាអភិការមិនមានបញ្ហាសុខភាពជាសាធារណៈរួចមកខាងក្រុមហ៊ុនមិនមានប្រតិកម្មអ្វីឡើយតែដោយឡែកថ្មីៗនេះកញ្ញាហងសូរិយ័នបានចូលរួមកិច្ចសម្ភាសន៍នៅក្នុងកម្មវិធី Sri Fan ហើយកញ្ញាបានបញ្ជាក់ច្បាស់ពីមូលហេតុដែលសម្រេចចិត្តលាលែងពីការប្រកួតលើឆាកអន្តរជាតិមួយនេះក្រោយពីឃ្លីបវីដេអូនេះត្រូវបានចែកចាយស្រាប់តែស្ថាប័ន Miss Earth Cambodia បានចេញមុខប្រតិកម្មយ៉ាងខ្លាំងពីមូលហេតុដែលកញ្ញាបានលើកឡើងនៅក្នុងកិច្ចសម្ភាសន៍នោះខ្លឹមសាររបស់ Page Miss Earth Cambodia មានដូចតទៅខាងក្រុមហ៊ុនបានចេញឲ្យទាំងអស់ហើយថែមទាំងឲ្យលុយគាត់ចាយថែមទៀតតែគាត់បែរជានិយាយបែបនេះទៅវិញបើដឹងការពិតបានដឹងអ្នកណាក៏ដឹងពីចរិតគាត់ដែរគាត់ពូកែសំដែងណាស់សូមសរសើរក្រុមហ៊ុនតាមអង្វរគាត់ត្រុកត្រុកគាត់ពង្វក់ក្រុមហ៊ុនណាស់ក្រុមហ៊ុនខាតបង់លុយរាប់ពាន់ដុល្លារដោយសារតែគាត់ទស្សនិកជនក្រោយពីភេក Miss Earth Cambodia បានបង្ហោះបែបនេះគេសង្កេតឃើញមានអ្នកគាំទ្រកញ្ញាហងសូរិយ័នក៏បានចេញមុខប្រតិកម្មវិបបវិញភ្លាមៗដោយពួកគេបាននិយាយថាអ្នកកាន់ភេកឬក៏ម្ចាស់ស្ថាប័ន Miss Earth Cambodia សូមនិយាយពាក្យប៉ិតគុំនិយាយអ្វីដែលមិនមែនជាការប៉ិតបែបនេះគាត់បានទុកមុខឲ្យក្រុមហ៊ុនទាំងដែលស្ថាប័នខ្លួនអ្នកបានដឹងរឿងប៉ិតប្រកាសច្បាស់ណាស់ថាជាការប៉ិតបែបណាចង់ឲ្យគេនិយាយពាក្យប៉ិតឬតិចគេនិយាយការប៉ិតមិននឹងយកមកទៅទុកនៅទីណាសារនេះជូនទៅដល់ម្ចាស់ស្ថាប័ន Miss Earth Cambodia ខ្លួនជាមនុស្សប្រុសទេតែខឹងច្រើនដូចជាមនុស្សស្រីបញ្ជាក់រឿងហងសូរិយ័នមិនមែនអត់លុយទៅប្រឡងទេទោះជាយ៉ាងណាក៏នៅមានខ្ញុំនៅពីក្រោយដែរតែរឿងជាច្រើនទៀតដែលហងសូរិយ័នលាក់ទុកក្នុងចិត្តគាត់មិនព្រមនិយាយដែលសារតែគាត់ចង់ទុកមុខនិងទុកកិត្តិយសឲ្យម្ចាស់ស្ថាប័នណាស់សូរិយ័នចេញមុខការពៀនអ្នកការផ្ទុះរឿងបបោកកញ្ញាមិនបានប្រឡងនៅឆាកអន្តរជាតិលើកមុនអ្នកចាំទេតើអ្នកមានដឹងគុណគាត់ទេមិនមែនគាត់ឈឺទេតែគាត់ទុកកិត្តិយសឲ្យអ្នករហូតហេតុអ្វីអ្នកធ្វើបែបនេះអ្នកមានបបោកកញ្ញាល្អហើយតែមិនចេះរក្សាថ្ងៃនេះទើបខ្ញុំយល់ថាហេតុអ្វីបានជាគាត់សុខចិត្តលាលែងពីតំណែងឆ្លងកាត់រឿងនេះគឺស្ថាប័នហ៊ូហេតពេកខ្ញុំមិនអនុញ្ញាតឲ្យគេបង្ខូចឈ្មោះសូរិយ័នទាំងដែលមិនមែនជារឿងប៉ិតអញ្ចឹងនោះទេខ្ញុំសូមប្រកាសនៅថ្ងៃនេះថាខ្ញុំនឹងយកសូរិយ័នចូលក្នុងស្ថាប័នរបស់ខ្ញុំបើស្ថាប័ននេះហ៊ានបង្ខូចឈ្មោះគាត់ទៀតត្រូវឆ្លងកាត់ខ្ញុំសិនតើទស្សនិកជនយល់យ៉ាងណាចំពោះរឿងនេះ